បាទខ្ញុំសូមម្ដងទៀតបាទថ្ងៃនេះខ្ញុំសូមចែករំលែកវីដេអូមួយតាក់ទងជាមួយនឹងហ្វុនណាក់សនៅក្នុង Telegram អញ្ចឹងមានបងប្អូនមួយចំនួនហ្នឹងគាត់មានបញ្ហារឿងហ្នឹងរឿងគាត់ទៅឡើង Telegram ហើយហ្វុនណាក់សរបស់គាត់ហ្នឹងមើលអត់ចង់ឃើញទេហើយអញ្ចឹងវិធីដោះស្រាយដើម្បីឲ្យហ្វុនណាក់សនៅក្នុង Telegram ហ្នឹងវាធំវាស្អាតតាមដែលយើងចង់បានអញ្ចឹងមានវិធីមួយយើងអត់អាចកែក្នុងនេះបានទេបើយើងកែនៅក្នុងនេះបើសិនជាយើងកែនៅក្នុងនេះចុចលើត្រឹម150 150% គឺតើហ្វុននឹងធំពេករកកន្លែងកែទៅស្ថានភាពដើមវាកើតទេមិនហ្វុនដែលធំនោះមិនមែនហ្វុននេះទេបាទគឺហ្វុនអសអង់គ្លេសគឺផ្ទាំងហៅមិញគេហៅផ្ទាំងនេះវាណាផ្ទាំង interface របស់វាបាទអញ្ចឹងដើម្បីការឲ្យហ្វុននឹងធំស្អាតមើលទៅស្អាតអញ្ចឹងយើងទី1យើងត្រូវចុចកន្លែង start នេះ start ហើយវាយពាក្យ regedit ដែលអ្នក IT ហ្នឹងគាត់អាន regedit ដូចតែគ្នាទេបាទអូខេយេបន្តមកទៀតយើងចូលមកកាន់នេះដល់ពេលយើងបើក Reddit ហើយវាចេញកន្លែងនេះអញ្ចឹងយើងយក hot key local machine ហើយកន្លែងហ្នឹងយើងជ្រើសរើសយក software ហើយយកពាក្យថា Microsoft ចូលមកក្រៅមកយក window.net នេះ Windows NT សំទោស Windows NT យក current version នេះហើយកន្លែងនេះកន្លែង font substitute នេះបាទហើយបន្តមកទៀតយើងត្រូវកែនៅក្នុង MS Cell DLG 2នេះបើបាក់អានយើងកន្លែងនេះគឺជា font ដែលយើង font ដែលយើងត្រូវដែលយើងចង់កែវាអា font នៅក្នុង Telegram ហ្នឹងតែយើងចង់ការឲ្យស្អាតតាមហ្វុនដែលយើងតម្រូវការរបស់យើងហ្នឹងបាទអញ្ចឹងខ្ញុំស្រឡាញ់ហ្វុនប្រភេទខ្មែរ OS ខ្មែរ OS មូលៃអូមែននេះខ្មែរ OS content ឬមកសៀមរាបសៀមរាបខ្ញុំតម្លាញ់ប្រភេទហ្វុនហ្នឹងវាធំស្អាតខ្មែរ OS សៀមរាបអូខេយើងចុចអូខេមកអញ្ចឹងកន្លែងនេះគឺខ្មែរ OS សៀមរាបអញ្ចឹងវាក៏មិនទាន់វាក៏មិនទាន់ដូរភ្លាមដែរអាហ្នឹងវាទាមទារឲ្យយើង restart ក្នុងrestart computer សិននេះខ្ញុំចង់ដឹងថាខ្ញុំវាយខ្មែរហ្វុនធៀបខ្មែរ OS មួយទៀតត្រូវអត់នេះយើងមើលក្នុងនេះឬមួយយើងអាច copy យកមកទៅបើយើងអត់ច្បាស់យើងបើក word copy យកទៅផាសមកអូខេយើងទៅយើងផាសទៅនេះខ្មែរ OS មួយហ្នឹងយើងបិទទាំងហ្នឹងហើយយើងចុច restartបាទបន្ទាប់ពីបានរីស្តាតបាញ់មិញហ្នឹងអញ្ចឹងខ្ញុំចាប់ផ្ដើមមកមើល Telegram របស់ខ្ញុំវាចេញមិនអូខេនេះគឺជាទិន្នផលនេះគឺជាទិន្នផលដែលយើងបានមិញបាទនេះគឺជា font ខ្មែរ OS មរៀបអញ្ចឹងវាមិនធ្វើការដល់ block mistake ទេអាកន្លែង block អស់នេះក៏វាកែដែរបាទវាកែទៅជាខ្មែរ OS មរៀបអញ្ចឹង font នេះធំល្អសួរមើលបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងហើយបើសិនជាមានចំណាប់អារម្មណ៍បងប្អូនអាចแชร์បានហើយបើមានចម្ងល់អីអាចសួរបានតាមខមមិនឬមកឆាតបាទអញ្ចឹងសូមអរគុណ